នៅក្នុងវីដេអូនេះយើងនឹងជជែកគ្នាអំពីប្រព័ន្ធហ្វ្រាំងនៃរថយន្តក្នុងនោះរួមមានគ្រឿងបង្គុំមួយចំនួននិងដំណើរការរបស់វាផងដែរប្រព័ន្ធហ្វ្រាំងគឺជាប្រព័ន្ធមួយដ៏សំខាន់ដែលជាប្រព័ន្ធសុវត្ថិភាពមួយក្នុងចំណោមប្រព័ន្ធសុវត្ថិភាពទាំងអស់នៅក្នុងរថយន្តដែលត្រូវបានបំពាក់នៅក្នុងវីដេអូនេះគឺមិនត្រូវបានចាត់ថ្នាក់នៅក្នុងប្រព័ន្ធហ្វ្រាំង ABS ឡើយដោយសារតែប្រព័ន្ធហ្វ្រាំង ABS គឺជាប្រភេទប្រព័ន្ធហ្វ្រាំងកម្រិតខ្ពស់ហើយវីដេអូនេះគឺជាវីដេអូក្នុងការបង្ហាញទាក់ទងជាមួយនឹងប្រព័ន្ធហ្វ្រាំងមូលដ្ឋានមួយងាយស្រួលក្នុងការយល់រីឯប្រព័ន្ធហ្វ្រាំង ABS នឹងមាននៅក្នុងវីដេអូក្រោយប្រព័ន្ធហ្វ្រាំងគឺជាប្រព័ន្ធសុវត្ថិភាពមួយក្នុងការកាត់បន្ថយល្បឿនឬក៏បញ្ឈប់រថយន្តតែម្ដងក្រៅពីនេះវាក៏ដើរតួនាទីសម្រាប់ទប់រថយន្តឲ្យនៅនឹងថ្កល់ផងដែរហ្វ្រាំងដែលយើងប្រើញឹកញាប់ឬប្រចាំការនោះគឺយើងឲ្យឈ្មោះថាហ្វ្រាំងជើងពេលខ្លះគេឲ្យឈ្មោះវាថាជាហ្វ្រាំងប្រចាំការឬក៏ហ្វ្រាំងដែលសំខាន់ផងដែរហើយនៅទីនេះខ្ញុំនឹងលើកយកប្រព័ន្ធហ្វ្រាំងប្រើសម្ពាធប្រេងប្រភេទតាមបួនិងប្រាឌីសមកពិពណ៌នាមុននឹងយើងធ្វើការយល់អំពីដំណើរការនៃប្រព័ន្ធហ្វ្រាំងយើងគួរគប្បីយល់នៅគ្រឿងបង្គុំសំខាន់ជាមុនសិនទី1នោះគឺឈ្នាន់ហ្វ្រាំងទី2គៀមហ្វ្រាំងទី3តាមបួហ្វ្រាំងទី4ឌីហ្វ្រាំងទី5ស៊ីឡាំងមេឬក៏គេហៅថាស៊ីឡាំងចម្បងទី6ទយោប្រេងឬក៏ទយោប្រាំងទី7ស៊ីឡាំងកងទី8រ៉ូសឺទាញត្រឡប់ដំណើរការរបស់ប្រព័ន្ធហ្វ្រាំងនៅពេលដែលយើងជន់ឈ្នាន់ហ្វ្រាំងធ្វើឲ្យរំកិលពីស្ទង់ក្នុងស៊ីឡាំងចម្បងដែលនាំឲ្យមានសម្ពាធខ្ពស់ហើយសម្ពាធខ្ពស់នោះឆ្លងកាត់តាមទយោប្រេងមកដល់ស៊ីឡាំងកងស៊ីឡាំងកងក៏ទទួលបាននៅសម្ពាធខ្ពស់នេះហើយក៏ធ្វើឲ្យពីស្ទង់សងខាងឬក៏ម្ខាងត្រូវរអិលទៅខាងរួចផ្អាប់គៀមហ្វ្រាំងឲ្យទៅពិតជាប់នឹងតាមបួនាំឲ្យមានការបង្កើតនៅកម្លាំងកកិតបង្កើតបានជាកម្លាំងទប់កុំឲ្យតាមបួមានចលនាវិលទៀតលុះដល់ពេលយើងដកជើងចេញពីឈ្នាន់ហ្វ្រាំងសម្ពាធប្រេងក្នុងស៊ីឡាំងចម្បងឬក៏ស៊ីឡាំងមេក៏ចុះខ្សោយសម្ពាធប្រេងក្នុងស៊ីឡាំងកងក៏ចុះខ្សោយដែរគៀមហ្វ្រាំងក៏រងនឹងកម្លាំងរបស់រ៉ូសឺទាញត្រឡប់រួចហើយទាញចេញពីតាមបួឬក៏ឌីហ្វ្រាំងទៅរកទីតាំងឡើងវិញកម្លាំងទប់របស់ហ្វ្រាំងហ្នឹងក៏លែងមានទៀតដែរនេះហើយគឺជាដំណើរការនៃប្រព័ន្ធហ្វ្រាំងហើយវីដេអូនេះគឺជាផ្នែកទូចមួយនិងជាមូលដ្ឋានគ្រឹះមួយសម្រាប់ប្រព័ន្ធហ្វ្រាំងយើងនឹងជួបគ្នានៅវីដេអូចែករំលែកនៃចំណេះដឹងផ្នែករថយន្តនៅវីដេអូក្រោយទៀត